អ្នកជំនាញថែទាំសុខភាពសត្វព្រៃនៅភ្នំតាម៉ៅបានមកដល់បាត់ដំបងហើយដើម្បីកំណត់ពីជោគវាសនាសត្វដំរីញីមួយក្បាលដែលកំពុងអុកឡុកអ្នកភូមិឲ្យមានការភ័យខ្លាចនិងធ្វើឲ្យប្រជាពលរដ្ឋម្នាក់រងរបួសធ្ងន់ធ្ងរប៉ុន្មានថ្ងៃមកនេះប្រជាពលរដ្ឋនិងអ្នកភូមិមួយចំនួនស្ថិតនៅក្នុងចាស់ស្រុកភ្នំព្រឹកនិងស្រុកសំពើលូតនៃខេត្តបាត់ដំបងនឹងមានការកង្វល់របស់អាជ្ញាធរខេត្តបាត់ដំបងពីសត្វដំរីញីមួយក្បាលដែលធ្វើឲ្យប្រជាពលរដ្ឋនិងអ្នកភូមិខាងលើបានអះអាងថាជាសត្វដំរីញីមួយក្បាលដែលកំពុងតែអុកឡុកធ្វើទុកបុកទោសម្នាញ់ទៅដល់ពួកគាត់នោះគឺជាសត្វដំរីញីមួយក្បាលដែលរួចពីប្រទេសថៃហើយវាបានធ្វើដំណើរមកកាន់តំបន់ព្រៃរនាមចាររបស់ខេត្តបាត់ដំបងដែលមានព្រំប្រទល់ជាប់ទៅនឹងស្រុកភ្នំព្រឹកស្រុកសំពើលូតរបស់ខេត្តបាត់ដំបងនិងស្រុកម៉ាឡៃនៃខេត្តបន្ទាយមានជ័យជាពាក់ព័ន្ធទៅនឹងករណីដែលបង្កនៃការគម្រាមកំហែងនិងការភ័យខ្លាចរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកទាំងពីរកន្លងនេះអាដាមងួនរតនៈអភិបាលខេត្តបាត់ដំបងក៏បានយកចិត្តទុកដាក់ដោយចាក់ខិតខំស្វាស្វែងរកវិធីចានៅក្នុងការស្នើទៅដល់ក្រសួងបរិស្ថាននិងមន្ទីរពាក់ព័ន្ធមួយចំនួនដូចជាមន្ទីរបរិស្ថានខេត្តមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងជាពិសេសគឺអាដាមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានដើម្បីមានវិធានការទៅលើសត្វដំរីមួយក្បាលដែលកំពុងតែបង្កភាពភ័យខ្លាចទៅដល់ប្រជាពលរដ្ឋនៅក្នុងស្រុកទាំងពីររបស់ខេត្តបាត់ដំបងផងដែរប្រភពព័ត៌មានក៏បានដឹងបន្តថាបើយោងតាមសេចក្តីរាយការណ៍កាលពីព្រឹកថ្ងៃទី19ចាប់មកនេះសត្វដំរីមួយក្បាលដែលប្រជាពលរដ្ឋកំពុងតែបារម្ភនិងភ័យខ្លាចនោះវាបានចាក់ចេញពីភូមិហើយដោយគេបានដឹងថាជាដំរីនេះបានធ្វើដំណើរឡើងទៅកាន់ភ្នំចាប់7កាលពីយប់មិញនេះប៉ុន្តែនៅព្រឹកថ្ងៃទី19ខែមករាដំរីមួយក្បាលនេះវាបានចាក់បាត់ដានដោយចេញពីតំបន់ខាងលើហើយក៏បានបាត់ដាននេះត្រូវបានកម្លាំងចាក់ឃ្លាំមើលសន្និដ្ឋានថាវាអាចធ្វើដំណើរឆ្ពោះទៅកាន់តំបន់ព្រៃភ្នំនៃព្រំប្រទល់របស់ស្រុកភ្នំព្រឹកនិងស្រុកសំពើលូតខេត្តបាត់ដំបងចាក់ដោយសារតែមានការភ័យខ្លាចនិងព្រួយបារម្ភពីសត្វដំរីមួយក្បាលនេះបានចូលមកអុកឡុកអ្នកភូមិអ្នកស្រុកជាបន្តទៀតនោះទៅបញ្ញាធរខេត្តបាត់ដំបងអាដាមងួនរតនៈអភិបាលខេត្តបានពិភាក្សាជាមួយនឹងអាដាមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានដើម្បីរិះរោចនីតិវិធីចាត់សំស្របណាមួយដើម្បីបញ្ជាក់នឹងការភ័យខ្លាចរបស់បងប្អូនប្រជាពលរដ្ឋផងនិងដើម្បីរក្សាការពារសត្វដំរីនេះដែលជាសត្វកម្រដែលយើងបាននឹងកំពុងតែបាត់បង់ដល់ឡែកនៅវេលាម៉ោង 5:30 នាទីល្ងាចថ្ងៃដដែលនោះចាលោកកក់បូរ៉ាន់ប្រធានមន្ត្រីបរិស្ថានខេត្តបាត់ដំបងក៏បានអះអាងថាប្រភពព័ត៌មានថ្មីដែលលោកទៅទទួលបានល្ងាចនេះដំរីញីនេះគឺត្រូវបានគេប្រទះឃើញនៅចំណុចនៅភូមិបារាំងធ្លាក់នៅក្នុងភូមិសាស្រុកភ្នំព្រឹកចាលោកប្រធានមន្ត្រីបរិស្ថានខេត្តរូបនេះក៏បានគូបញ្ជាក់ឲ្យដឹងថាចាដោយឡែកក្រុមជំនាញផ្នែកថែរក្សានិងសុខភាពសត្វព្រៃសួនសត្វភ្នំតាម៉ៅចាក់ក៏បានមកដល់ខេត្តបាត់ដំបងវាល្ងាចនេះហើយចាវាសនាដំរីញីមួយក្បាលនេះស្ថិតនៅក្នុងការពិនិត្យជាក់ស្ដែងរបស់ក្រុមមន្ត្រីជំនាញផ្នែកសុខភាពសត្វព្រៃផ្ទាល់ផងដែរចាំតែប៉ុណ្ណោះចាលោកកក់បូរ៉ាន់ចាប្រធានមន្ត្រីបរិស្ថានខេត្តបាត់ដំបងក៏បានធ្វើការសន្និដ្ឋានថាដំរីញីពិតជាសត្វមានតម្លៃណាស់បើយើងចង់ទិញវាគឺមានតម្លៃដល់ទៅ430,000 ដុល្លារក្នុងមួយក្បាលថ្លៃជាងដំរីឈ្មោល2-3 ដងចាត់តែបើទោះបីជាយ៉ាងណាក៏ដោយជាគោលការណ៍នៃវាសនាសត្វដំរីញីនេះមន្ត្រីជំនាញសុខភាពសត្វព្រៃនឹងប្រើប្រាស់វិធីចាក់ថ្នាំសន្លប់ដើម្បីយកដំរីនេះទៅរក្សាទុកនៅក្នុងឧទ្យានសួនសត្វភ្នំតាម៉ៅ